លើចម្រើនលឹកផុតលឹកផុតជាប់បងអាសាំពីចម្រើនមាន3បាត់គុំតបវិញទាត់លើមួយសងទាត់លើមួយសងទាត់លើមួយសងវាយជាប់ពួរទឹកមួយពីចម្រើនទាត់លើមួយពីចម្រើនមាន3បាត់បានចាប់ទាញកចាក់ជង្គង់ពីមានមីមានមីធាក់មកជង្គង់ចម្រើនសងវិញបានមកជង្គង់រុញអភិញ្ញាកដាលលោកហ៊ូសេន អរគុណច្រើនបាទស្នូជួងបានបន្លឺឡើងបាទទឹកទី1ក៏បានឈានចូលមកដល់បាទបាទអរគុណច្រើនបាទយើងឃើញថាសម្រាប់បាទការប្រកួតបានឈានចូលមកដល់គូរុំបឆៅបាទវត្តមានគណៈធិបតីក៏បាទបន្តឧបត្ថម្ភគ្រប់គ្រងជូនដល់កីឡាករទាំងពីរបាទក្នុងនោះបាទវត្តមានអាដាមសសពុត្រាឧបត្ថម្ភជូនកីឡាករបង្គោលក្រហមធនចម្រើនថវិកា20ម៉ឺនរៀល បាទចំណែកអ្នកញ៉ាស្មាវឌ្ឍនៈរួមជាមួយអ្នកអាដាមកម្ពុជាឧបត្ថម្ភជូនកីឡាករបង្គោលខៀវមានមីថវិកា20ម៉ឺនរៀលដូចគ្នាបាទនេះបន្តបាទលើកទឹកចិត្តបាទដើម្បីឲ្យកីឡាករទាំងពីរកាន់តែមានបាទធម៌ពលក្នុងខ្លួនដើម្បីធ្វើការប្រកួតបាទដើរចូលកណាត់ដៃរបស់ធនចម្រើនបាទចម្រើនក្តោបអាយ៉ាបាទមានមីនេះធ្លាប់ប៉ះសេះច្បងរបស់ចម្រើនច្រើនដងបាទគឺកីឡាករធនវិស្ណុនេះមកប៉ះចម្រើននេះម្ដងអាយ៉ាចេញកែងបាទអញ្ចឹងគេថា បំណាច់ថាការប្រកួតបែបរួមអំបោះឆាងហើយអ្នកទាំងពីរលេងក្តាប់ដៃនឹងកែងច្រើនបាទបដូរគ្នាទៅមកក្តាប់ដៃឆ្វេងស្ដាំរុញចេញទាត់ប្រច្រាស់គ្នាម្នាក់មួយជើងដល់ពុកម៉ែបងប្អូនមកសុំសម្លេងជូនកីឡាករទាំងពីរមួយបាទបាទប្រកួតល្អបែបនេះពុកម៉ែបងប្អូនយើងទ្រាំមិនទះដៃមិនហូរជូនមិនដាច់បានតែចូលទៅក្តាប់ដៃស្ដាំរបស់ធនចម្រើនបាទមានមីកំពុងតែសម្លឹងមើលបាទមានមីគេថាសិស្សប្អូនរបស់ឃីមឌីម៉ាឃីមបូរ៉ាចំហតម្រង់ប្រយុទ្ធគេថាប្រហែលគ្នាអាចអើយ បាទបត់កែងប៉ែះហើយបាយមិញបាទនៅក្បែរខ្ញុំផងបាទឃើញកែងរបស់បាទចម្រើនបាយមិញស្អាតមែនតើក៏ប៉ុន្តែមានមីគេថាមិនជាបញ្ហាបាទកែងប៉ុណ្ណឹងបាទធ្លាប់ចូលអស់ហើយបាទណែកែងក្នុងមួយទៀតរបស់ចម្រើនកែងឆ្វេងមួយទៀតរបស់ចម្រើនបាទតតសមវិញរបស់មានមីបាទទៅតែពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1បាទទៅតែពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1ប៉ុន្តែរំជួយសង្វៀនហើយបាទសារតែស្នៀតគុណរបស់អ្នកទាំងពីរនេះបាទតតឆ្វេងរបស់មានមីធនចម្រើនកំពុងតែសម្លឹងយល់យោងបាទរៀងតាបាទកលាច់បន្តិចក៏ប៉ុន្តែមិនជាបញ្ហាបាទរសារតែការប្រកួតរុំបោះឆៅក៏ប៉ុន្តែយើងឃើញថាការរុំនេះក៏ស្អាតសមសួនសមរុំដែរក្នុងការប្រកួតបាទទាត់ឆ្វេងមួយរបស់ចម្រើនបាត់កែងស្ដាំរបស់ចម្រើនបាទមានមីដាចូលមានមីដាចូលលុកណាប់ដៃឆ្វេងស្ដាំបាទបដូរគ្នាទៅមកណែអាយយបាទញុកស្ដាំមួយចូលណែនណែនតែម្ដងបាទ50វិនាទីបាទ50វិនាទីនៅក្នុងទឹកទី1បាទដោយសារតែការប្រកួតជួយចិត្តបែបនេះវត្តមានគណៈធិបតីទាំង3រូបឧបត្ថម្ភបន្ថែមជូនកីឡាករទាំងពីរម្នាក់ម្នាក់20ម៉ឺនរៀលបាទគ្រាន់តែថវិកាឧបត្ថម្ភលើកទឹកចិត្តបាទទឹកទី1ម្នាក់40ម៉ឺនរៀលហើយបាទអញ្ចឹងគេថាប្រកួតឲ្យកាន់តែជួយចិត្តជាបន្តទៀតបាទទាំងចម្រើនទាំងមានមីបាទមួយចង្កេះខោតិចតិចសិនបាទពីរមានមីចម្រើនកំពុងតែសម្លឹងធាក់ធាក់ជ្រែងមួយសិនបាទភ្ញុកក្តាប់ដៃស្ដាំម្នាក់មួយបាទណែណែដើរចូលទៅឲ្យយកជង្គង់មួយរបស់មានមីចង់ស្រុតជង្គង់បាទចង់ស្រុតជង្គង់គាត់ថាមិនជាបញ្ហាទេបាទចុងទឹកហើយបាទបជាជាបញ្ចេញបាក់ក្តាប់ដៃដើម្បីសំពងបច្ចេកក្រុមទាំង5ជាបន្តទៀតលុកក្តាប់ដៃស្ដាំទាត់ស្ដាំចង្វាក់ស្រប2ស្លៀតជាប់គ្នាបាទ2ស្លៀតជាប់គ្នារបស់កីឡាករចម្រើនដើរចូលទៅពីមានមីសំវិញជាបន្ត ចប់ទឹកទី1 បាទចប់ទឹក បាទយើងមកទស្សនាភាពសំខាន់សំខាន់នៅក្នុងទឹកទី1មុននេះលោកចូលស្ដាំស្ដាំថែមឆ្វេងណាស់មកច្រកពងស្ដាំពីមានមីសងវិញចម្រើនដេញតាមជុំបិទឃុំចិត្តវ៉ាន់ស្នៃក៏បែរឆ្វេងគិចផុតគិចផុតដោចូលសបរិយមួយសបរិយមួយដេញតាមជាបន្ទប់បត់កែងស្ទាំងឆាបមួយទៀតទាត់កាត់គ្រៀតកងកាត់តម្លៃពីមានមីដើរចូលដើរចូលពីមានមីសឹមសឹមធនចម្រើនលើកជើងរាប់ម៉ាន់តិចសិនឆក់មកដៃស្ដាំនេះប៉ះស្មាម៉ាន់តិចទាត់លើជូសមុទ្រមួយបាទប៉ះវាំងមានមីក៏ធ្វើតែមិនដឹងបាទ បាទពិសោធន៍បោឆៅអ្នកទាំងពីរក៏ធ្លាប់ស្គាល់កង់តូចក៏ធ្លាប់ស្គាល់កង់ធំក៏ធ្លាប់ស្គាល់ប្រកួតអន្តរជាតិក៏ធ្លាប់ស្គាល់នេះគឺជាឱកាសដែលសាងស្នាដៃបាទរបស់អ្នកទាំងពីរបន្តទៀត នៅទឹកចេញក្រៅត្រាកិនគុនខ្មែរគូទី3ដល់ជំរុំអំបោះឆៅទឹកទី2 ដងទី2ចូលមកដល់អោបគ្នាមួយសិនបោះឆៅចេះបាទចម្រើនសេរីស្រង់បោះឆៅណៃទីសិនធាក់ចេញមួយណាវត្តស្ដៃក៏បីអាឆ្វេងលោកចូលលោកចូលគប់កៃមួយពីមាន3ពីមាន3ទាត់កាត់គ្រៀតក៏មួយចាប់ជើងជាប់ទាញមកកដាលវិញទាញមកកដាលវិញញាក់បានតិចសិនញាក់បានតិចទាត់កាត់គ្រៀតក៏មួយលោកចូលបានពីរដៃ3ដៃពីចម្រើនមាន3មាន3វត្តខាងលើចម្រើនលឹកផុតលឹកផុតជាប់ពងអាស្ដាំពីចម្រើនមាន3បាត់គុំតបវិញទាត់លើមួយសងទាត់លើមួយសងទាត់លើមួយសងវាយជាប់ពួរទឹកមួយពីចម្រើនទាត់លើមួយពីចម្រើនមាន3បាត់បានចាប់ទាញកចាក់ជង្គង់ពីមាន3មាន3ធាក់មកជង្គង់ចម្រើនសងវិញបានមកជង្គង់រុញអភិញ្ញាកដាលលោកហ៊ូសេនសុធាបាទនៅក្នុងនោះជក់ចិត្តបែបនេះបាទជក់ចិត្តបែបនេះឯអាដាមសសុពុត្រាអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងឧបត្ថម្ភជូនបង្គោលក្រហមធនចម្រើន20ម៉ឺនរៀលបាទមង្គលខៀវក៏ទទួលបានការឧបត្ថម្ភពីអ្នកអង្គការសមានវឌ្ឍនៈនិង បាទឯកឧត្តមខឹមធី20ម៉ឺនរៀលលើគ្នាម្នាក់ម្នាក់60ម៉ឺនរៀលហើយសម្រាប់ការប្រកួតគិតត្រឹមតែពីទឹកបោះជង្គង់មួយទាត់កាត់ជើងក្រោមឲ្យចំហដួលពីងើបឡើងមកវិញមានមីងើបឡើងមកវិញមានមីដើរចូលជាបន្តទៀតលើកជើងធាក់មួយលោកចូលពោះទឹកមួយលត់តត់លោលោកចូលមកមកដៃពីមានមីបាទប៉ុន្តែក៏ធនចម្រើនជាជាវាយកាត់លើវាយកាត់ក្រោមច្រើនដែរវាយកាត់លើវាយកាត់ចោលច្រើនដែរមានមីដើរចូលជាបន្តចម្រើនលោកចូលពីដៃវាយចូលពោះទឹកថែមមកដៃលើចាក់ទីកោចាក់ជង្គង់ជង្គង់របស់មានមីបាទជង្គង់របស់មានមីញ៉ាកដាញ៉ៃសិនញ៉ៃសិនញ៉ៃសិនបាទសេរីប៉តទីសិនរៀងរបូតរបូតស្កុតរំបោះណាធាក់ទល់មួយវត្តស្នៃកបីខាងលើពីទុនចម្រើនគុំកែងសពរាមកឆ្វេងទាត់កាត់ទៀតកោមលោកចូលមកម្ដាយពីមានមីបោះជង្គង់កាត់មួយពីមានមីបាទពីមានមីដើរចូលជាបន្តិចធាក់ចេញមួយពីមានមីលោកចូលជាប់ពងអាស្ដាប់បត់កែងស្ដាប់មួយទៀតពីទុនចម្រើនទាត់មួយទៀតពីមានមីដេញតាមជាបន្តពីមានមីជ្លោជ្លោតាក់គុំតាក់គុំវាយជុំពួរទឹកមួយពីចម្រើនទាត់កាត់ទៀតក៏ពីមានមីវាយជុំពួរទឹកពីចម្រើនបោះជង្គង់កាត់ពីមានមីមានមីដើរចូលជាបន្តមកដៃស្ដាំរបស់មានមីចម្រើនជាយាមធាក់ចេញវាយចូលពួរទឹកមួយពីចម្រើនចម្រើនចាប់ដើមរកទីទួលសមត្ថភាពរកកន្លែងណារៀងសពគួររៀងផ្លាច់ធាក់ចេញមួយពីមានមីវាយចូលពួរទឹកមួយពីធនចម្រើនបោះជង្គង់មួយពីធនចម្រើនចាប់អោបធាក់ជង្គង់មួយពីមានមីអញ្ញាកដាលញ៉ៃសិនមួយនាទីចុងក្រោយមួយនាទីចុងក្រោយបាទជក់ចិត្តបែបនេះឯអាដាមអភិបាលខេត្តបាទគឺឯអាដាមសសុពុត្រាឧបត្ថម្ភជូនដល់បង្គោលក្រហមបន្ថែម20ម៉ឺនរៀលទៀតបាទមានបីមានបីក៏ទទួលបានការឧបត្ថម្ភបន្ថែមពីអ្នកអង្គការសមាវឌ្ឍនានិងឯអាដាមខឹមធី20ម៉ឺនរៀលបន្ថែមទៀតបាទលោតចូលលោតចូលទាត់មួយបាទទាត់ជូសមុទ្រមួយទាត់ជូសមុទ្រមួយទាត់ជូសមុទ្រមួយដើរចូលជាបន្តទៀតដើរដើរពីមានមីដើរចូលពីមានមីបាទញ៉ាកដាលសួរថាម៉េចហើយបាទសម្រួលខ្សែនេះសិនសម្រួលបោះឆៅនេះសិនធាក់ចេញមួយពីមានមីចាប់ជើងចុកទាស់ជើងក្រោមមួយគេដាក់បត់ចន្ទល់វត្តចន្ទល់ក្រោមសល់20វិនាទីទៀតចម្រើនសុំអោបមួយសិនមានបាយថាអត់ទេកុំតន់បាទកុំតន់ចាប់ចាប់ចាប់អោបបាទឥឡូវកុំតន់អោបអីអាកាសធាតុក្រៅណាស់ទាត់កាត់គឺកមួយទាត់ជើងក្រោមសងវិញវិធុនចម្រើនដើរចូលគុំកែងតែចម្រើនវាយកាត់បានបាទចម្រើនវាយកាត់បានមានមីមានមីដើរចូលជាបន្តទៀតចម្រើនថយបានតិចហើយមានមីវាយចូលពួតទឹកអោតផុតបោះជង្គង់មួយវាមានមីចាប់ជើងខ្ទាស់ជើងក្រោមដួលវិញងើបមកវិញងើបមកវិញចាប់ទឹកទី2 ទី2 អរគុណច្រើនបាទស្វាគមន៍ជាបន្តសម្រាប់ការប្រកួតបាទគូរុំអំបោះឆៅបាទយើងទស្សនារូបភាពជាយឺតបង្ហាញជូនត្រង់នេះបាទលុកកណ្ដាប់ដៃស្ដាំបាទចូលបាទសៀតផ្កាមួយបាទពីបាទចម្រើនកណ្ដាប់ដៃឆ្វេងស្ដាំទាត់ឆ្វេងកាត់សមវិញរបស់មានមីបាទព្យាយាមបាទជ្រងទៅរៀងខ្លួនអូយបាទច្រកពងបាទចូលប្លោះឃុំម្នាក់ម្ដៃបណ្ណែនដូចគ្នាកណ្ដាប់ដៃឆ្វេងស្ដាំប៉ុន្តែរាប់ជាប់បាទបិទជាប់ហើយនេះប្លុកជាប់ទៅជាបន្តទៀតបាទធនចម្រើនព្យាយាមគៀឆ្វេងបោះជង្គង់ឆ្វេងរបស់មានមីមានមីដើរចូលចាប់ទាញបានផ្ទះបានបោះជង្គង់ដើរចូលទៅជាបន្តទាត់ឆ្វេងរបស់មានមីបាទគេហៅថាធាក់ទល់ធាក់ទល់ចេញហើយក៏ព្យាយាមដេញបាទរបស់កីឡាករធនចម្រើនទាត់ឆ្វេងបន្ថែមមួយទៀតណែទាត់ឆ្វេងបាទកាត់មកត្រង់នេះបាទបត់ចកេះស្អាតណាស់បាទប្រើក្បាច់ពិសេសមួយគេហៅថាលោតទាត់ឬក៏ហៅថាទាត់ស៊ីហ្សូរបស់កីឡាករធនចម្រើនបាទបង្ហាញកីឡាករទាំងពីរថាពីរទឹកបានបញ្ចប់ទៅបាទភាពធនភាពស្វិតមានដូចគ្នាបាទដូច្នេះយើងបន្តរងចាំទស្សនាការប្រកួតដែលនឹងឈានចូលមកដល់ទឹកទី3ដែលជាទឹកផ្ដាច់ព្រាន់ នៅទឹកចេញក្រៅត្រាកិនគុនខ្មែរគូទី3ដល់ជំរុំរបស់ឆៅទឹកទី3ជាទឹកផ្ដាច់ព្រាត់ បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់បាទការប្រកួតរុំរបស់ឆៅគូទី1បាទអ្នកទាំងពីរគេថាពិតជាធ្វើបានល្អមែនតើបាទការរុំរបស់ឆៅល្មមល្មមគេថាទៅហើយបាទប៉ុន្តែអ្នកទាំងពីរចេញមកទាំងកណ្ដាប់ដៃទាំងកែងបែបនេះប៉ុន្តែនៅតែស្រូនៅតែស្វិតដូចគ្នាបាទមិនងាយបោះបង់ការប្រកួតទេនេះបាទក្រោមកសែភ្នែកយ៉ាងច្រើនកករបស់ពីមុខម៉ែបងប្អូនអ្នកខេត្តស្ទឹងត្រែងអញ្ចឹងអត់ទៅណាងាយងាយទេបាទអត់ទៅណាងាយងាយទេបាទរុញចេញបាទអរគុណបាទកាច់ផ្ដួលល្បែងមិនទទួលបានថវិកាបឋមបន្ថែមទៀតបាទវត្តមានបាទអេដាមសសុពុត្រាបឋមបន្ថែមជូនកីឡាករបង្គោលក្រហមថវិកា20ម៉ឺនរៀលបាទអ្នកញ៉ាស្មាវឌ្ឍនៈនិងអាដាមខឹមវិធីឧបត្ថម្ភបន្ថែមជូនខៀវ20ម៉ឺនរៀល បកស បាទសូមសម្រួលបាទបច្ចេកទេសបន្តិចបាទយើងឃើញថាបាទកីឡាករទាំងពីរគឺទទួលថវិកាឧបត្ថម្ភគិតត្រឹមនីតិនេះគឺទទួលបានថវិកាម្នាក់ម្នាក់គឺ1លានរៀលហើយបាទនេះវត្តមានបាទប្រិយមិត្តគេថាពេញចិត្តមែនតើបាទជាមួយនឹងការប្រកួតគ្រប់គូនៅលើសង្វៀន Dragon គុនខ្មែរ បន្តការប្រកួត បាទជាពិសេសគឺគូរុំបោះឆៅគូទី3នេះតែម្ដងបាទឥឡូវនេះបន្តការប្រកួតបានហើយដើរចូលធាក់ឆ្វេងពីមានមីគាត់ស្ដាំមកវិញរបស់បាទចម្រើនបាទចូលទៅហើយជាបន្តទៀតបាទចម្រើនប្រកួតរុំបោះឆៅលើកទី1ក៏ធ្វើបានល្អបាទមានមីប្រកួតបានជ្រឿយរឿយនោះក៏លើកនេះក៏ធ្វើបានល្អដោយរាល់ដងបាទជង្គង់ទាត់ទៅមកទាត់ឆ្វេងរបស់ចម្រើនចាប់បានហើយរុញចេញមកបាទបត់កែងស្ដាំរបស់បាទមានមីធនចម្រើនបាទព្យាយាមក្តោបបាំងបន្តិច បាទការប្រកួតបែបរុំបោះឆៅទៀតតែក្តោបការបិទការបាំងរៀងថារៀងខុសប្លែកពីការប្រកួតគុនខ្មែរកង់ធំធម្មតាបាទដើរចូលរុញចេញពីធនចម្រើនបាទកណាប់ដៃស្ដាំចូលដងខ្លួនទាត់ស្ដាំរបស់មានមីសមមកវិញមានមីបិទឃុំចិត្តដើរចូលកណាប់ដៃឆ្វេងបាទបោះជង្គង់ឆ្វេងបាទលោកគ្រូអញ្ញាកដាគិលោកគ្រូសេងសូធាចាប់បបែងបាទបន្តការប្រកួតពេលវេលារំលងផុតទៅពាក់កណ្ដាលផ្លូវនៅក្នុងទឹកផ្ដាច់ព្រាត់បាទថវិកាឧបត្ថម្ភបាទពីបាទវត្តមានគណៈធិបតីក៏ទទួលបានម្នាក់1លានរៀលបាទអញ្ចឹងយើងនិយាយថាស័ក្តិសមមែនតើបាទជាមួយនឹងការប្រកួតគូនេះបាទទៅជាបន្តទៀតបាទមានមីដើរចូលលុកកណាប់ដៃស្ដាំរបស់ធនចម្រើនទាត់ឆ្វេងរបស់ចម្រើនមានមីបន្តឆន្ទៈដើរចូលក្នុងនាមជារៀបច្បងអោបជាប់កិច្ចពវល់បានបញ្ជុំកន្លះលោកអញ្ញាកដាចាប់បបែងបាទមានមីនៅបន្តដើរចូលទាត់ឆ្វេងកាត់របស់ធនចម្រើនរុញចេញទាត់របស់មានមីមានមីបន្តដើរចូលអាចចូលបាក់បត់កែងម្នាក់មួយជង្គង់ស្ដាំបាទរុញចេញបាទធនចម្រើនដួលអត់អីទេបាទបន្តការប្រកួតបានបាទទឹកទី3នៅតែបន្តភាពជួយចិត្តជូនដល់ពុកម៉ែបងប្អូនបាទនេះក្បាច់ពិសេសមួយគេហៅថាបាទនាគវត្តកតុយបាទរុញចេញទៅលុតជង្គង់បានតិចបាទពីកីឡាករមានមីបាទមានមីបាទមានមីកំពុងតែសម្លឹងមើលធនចម្រើនក៏កំពុងតែផ្ចិតផ្ចង់ដូចគ្នាបាទចូលម្ដាយចូលដងខ្លួនរបស់មានមីមានមីសម្លឹងមើលលើក្រោមកដាប់ដៃស្ដាំរបស់ចម្រើនទាត់ស្ដាំរបស់ចម្រើនបាទបដូរគប់កែងគ្នាមួយបាទជួយចិត្តបែបនេះសុំសម្លេងមួយទៀតបាទចាប់កាច់បវលចុងកងស្ដាំរបស់មានមីបាទកាន់តែរំកិលថយក្រោយចិត្តដល់ពេលវេលាបញ្ចប់ការប្រកួតហើយបាទអ្នកទាំងពីរហាក់បីដូចជាបង្ហាញនៅជំនឿចិត្តរៀងខ្លួនបាទយ៉ាងណាពេលវេលាមិនទាន់ចប់បាទបង្ហាញស្នៀតគុណបន្តទៀតបាទលោតទាត់ស្ដាំមួយទៀតរបស់ធនចម្រើនបញ្ចេញស្នៀតពិសេសស្ទុះចូល ចាប់ទឹកទី3 ទៀតទៅចូលទឹកបានពេញ3ទឹកបាទលោកគ្រូសេងសុធាកំពុងតែប្រមូលក្តារបន្ទុកយើងទស្សនារូបភាពយឺតែម្ដងបាទស្ទូចូលមកលឹបផុតវត្តម្ដាយស្ដាំរបស់ចម្រើនជង្គង់ឆ្វេងរបស់មានមីបាទព្យាយាមប្រើបាទអិសីបោះលៀនតែបោះអត់បានទៅជាបន្តទៀតចូលកាត់មកប្លង់ត្រង់នេះបាទព្យាយាមទាញមកទាត់ឆ្វេងរបស់មានមីគិចផុតមិនតិចបាទគិចផុតមិនតិចហើយខ្ញុំនោះកំពុងអត្ថាធិប្បាយនៅខាងក្រោមបាទទាញមកកាត់ចូលមកប្លង់កាត់ចូលមកប្លង់ត្រង់នេះជាបន្តទៀតដើរចូលចាក់ជើងក្រោមរបស់ចម្រើនបាទបដូរគ្នាមួយគេហៅថាបាទគប់កែងទាត់ឆ្វេងរបស់មានមីបាទបន្តទៅពីទាត់ឆ្វេងហើយក៏បាទញាក់បន្តិចបាទស្ទុះចូលប្រាច់ក្បាច់ពិសេសលុតទាត់មួយរបស់កីឡាករធនចម្រើនបាទក្បាច់ពិសេសក៏ចេញច្រើនកណ្ដាប់ដៃកែងជង្គង់ចេញអស់ហើយសម្រាប់បាទការប្រកួតនេះគឺថាគ្រប់គ្រឿងរឿងគុនខ្មែរតែម្ដងបាទលទ្ធផលក្រហមឬខៀវក្រហមឬក៏ខៀវបាទអរគុណច្រើនដូច្នេះសូមប្រគល់ភារៈនេះជូនទៅដល់គណៈកម្មការបច្ចេកទេសបាន ចាសូមអរគុណគូនេះស្មើគ្នា ភេសជ្ជៈបើកម្លាំង Dragon ធម្មពលថ្មីចម្រាញ់ពីយិនសិន។